ងប្រុសម្នាក់នេះគឺគាត់តែងតែមានវត្តមានបាទសម្រាប់ដូចជាបាទឲ្យតែមានកម្មវិធី Top High Brand ហើយអ្វីដែលជាពិសេសគឺ Top High Brand ឆ្នាំ2019នេះគឺនៅតែមានវត្តមានខ្ញុំនៅទីនេះហើយគាត់ក៏មកដែរដូចគ្នាជាពិសេសគឺនោះគឺបងប្អូនទាំងអស់គ្នាក៏មកសប្បាយទេបងអរគុណដើម្បីទទួលភាពសប្បាយរីករាយជាមួយជាមួយនាំបាត់ទៀតដែលមានចំណងជើងថាមុនស្នេហ៍បុរសគេទៅយកមកបរិយគេមុនស្នេហ៍បុរសណាគេញ៉ៃញ៉ៃអូស្នេហ៍បរិសពីណានេះបានមិនស្នេហ៍បរិសសាច់ដុំទេ